្រាប់វីដេអូនេះខ្ញុំចង់និយាយពីហេតុអ្វីបានជាខ្ញុំនៅតែបន្តលេង CS ទោះបីជាខ្ញុំទៅលេង Rule ឬក៏ PUBG ឬក៏ Mobile Legends ក៏ដោយប៉ុន្តែ CS មួយគឺខ្ញុំនៅតែលេងតែពិតមានមូលហេតុច្រើនរឿងក្នុងហ្នឹងបើយើងក៏លេងទៅប្រៀបធៀបរវាង CS ហើយជាមួយនឹង Rule ឬក៏ Mobile Legends យើងក៏លេងឃើញថា game CS game rule ហើយនឹង Mobile Legends ជា game មួយប្រភេទដែលយើងគិតថាយើងលេងតាំងតែសប្បាយហើយយើងលេងមាន skin មានមកសប្បាយយើងបុកលុយវាគ្នាប៉ុន្តែអ្វីដែលយើងសោកស្ដាយនៅពេលដែលយើងបុកលុយអស់ច្រើនហើយយើងលក់វិញក៏វាខាតច្រើនតាមនឹងដែរប៉ុន្តែដល់ឡែកចំពោះ CS នៅពេលដែលយើងលេងបើសិនករណីយើងលេងតាមធម្មតាទេយើងមិនបុកលុយទេ hero យើងនៅតែលក់បានហើយក្នុងការខាតវាមិនខុសគ្នាអីពី rule ឬក៏ mobile legend ដែរប៉ុន្តែអ្វីដែលល្អចំណុចដែលល្អក្នុង CS ចឹងណាយើងលេងយើងអាចមានពេលឈប់សម្រាកបានឧទាហរណ៍ថាពេលយើងពងវិញនេះយើងអាចចូលក្នុងក្រុងវិញឈប់ប៉ុន្តែ mobile legend ឬក៏ rule ឬក៏ PUBG នៅពេលដែលយើងជាប់ដៃហើយអាចបានឈប់បានឧទាហរណ៍ជាប់ team បើមិនចឹងទេអាចគេយក report ឬក៏គេអត់ពេញចិត្តជាមួយនឹងការលេងរបស់យើងហើយមករឿងទៀតតែតោងជាអីហ្នឹងគឺយើងអាចរោស៊ីក្រៅបានមានន័យថាមិនមែនជាការទិញលក់ហេរ៉ូហើយទិញលក់ហេរ៉ូទោះបីជាយើងរੂឬក៏ PUBG ឬក៏ Mobile Legends នៅពេលដែលយើងទិញលក់ក៏វានៅចំណេញដែរវាអត់ខាតអីទេក៏ចំណេញតិចតួចប៉ុន្តែចំពោះ CX វិញនៅពេលដែលយើងលេងគឺយើងអាចរੋលុយបានក្នុងហ្នឹងទីមួយតើតោងទៅនឹងការធ្វើ quest មួយចំនួនដើម្បីយក item មកលក់អាហ្នឹងខ្ញុំអត់និយាយច្រើនផងតែតោងទៅនឹងអ្នកដែលចូល MP គឺក៏អាចរੋលុយបានច្រើនដោយសារក៏មាន hero 7-8 hero ក៏អាចអូសតែឯងឲ្យយក item មកលក់បានហើយបើសិនជាករណីអ្នកគ្នាលេងដូចជាករណីអូស MP អូសអីមានន័យថាយើងលេងអត់សុខចំណាយលុយមកទេហើយ item ក៏យើងបានមក free free ដែរហើយមានអ្នកមួយចំនួនទៀតក៏លេងរੋលុយដោយសារការដាក់អូតូក៏ដាក់អូតូໄວយកសាតយក Gohan យកសភៅយកអីយកមកលក់អានឹងក៏ជាអ្នករੋលុយប្រភេទដែរហើយមកចំណាយទៀតគឺគាត់ធ្វើ item លក់អ្នកនរគ្នាបើចង់ដឹងអីគ្រប់មកគោទាំងអស់វាតែងតែមានអ្នកដែលលក់ item ហ្នឹងណាប៉ុន្តែស៊ីសងទៅលើ GM ឯងនេះជា skill មួយចំនួនដែលយើងអាចធ្វើការលក់ដើម្បីរੋ goal បានអ្នកទាំងនេះចង្ការក៏អត់លេងឯង hero ក៏អត់លេងគាត់ធ្វើដើម្បីតែរੋលុយឯងអញ្ចឹងមួយខែក៏គាត់អាចរលុយពីនឹងបាន30 40ដុល្លារដែរអញ្ចឹងមានថាអ្នកដែលលេង CX មានថាក៏អត់ខាតទេគាត់ចំណាយពេលតែក៏រកវិញបានប៉ុន្តែបើយើងក៏លេងតែមើល Mobile Legends ឬក៏មើល Rule PUBG វិញគឺមានតែចំណាយទេអត់មានចំណូលចូលទេប៉ុន្តែបើសិនជាករណីគេជា gamer គេអាចរលុយវិញចូលបានខ្លះអញ្ចឹងណាប៉ុន្តែនេះខ្ញុំវីដេអូនេះខ្ញុំមិននិយាយថាចង់បីបាហាប៉ុន្តែអានេះគឺខ្ញុំចង់ឲ្យប្រៀបធៀបឯងដោយដូនតាខ្ញុំចង់រៀនលេងតែខ្ញុំអត់ចេះខ្ញុំលើគេថាអាចធីមអាចទៅចេញជា hero បានដែរអាចលក់បានដែរប៉ុន្តែអ្វីដែលសំខាន់គឺខ្ញុំអត់ចេះលេងហ្គេមនេះមានគ្នាខ្ញុំមួយចំនួនដែលគាត់លេងក្នុងរយៈពេលប្រហែលជាមួយទឹកក្រោយរកគោច្រឡោះពី 10,000 ទៅ 20,000 goal បានដើម្បីលក់អាហ្នឹងគាត់មានពេលលេងច្រើនក៏រក goal លក់បានច្រើនហើយចំពោះខ្ញុំបងកាលខ្ញុំនៅកូតតពៀងដបងខ្ញុំរត់លក់ដែរប៉ុន្តែមួយខែមួយខែខ្ញុំអាចរកបានប្រហែលជា10,000មើលតិចតួចទេដើម្បីធ្វើការលក់ប៉ុន្តែខ្ញុំចង់និយាយថាខ្ញុំលេងបានតែពេលយប់ឯងសារពេលថ្ងៃគឺខ្ញុំរវល់ហើយអញ្ចឹងខ្ញុំអត់សូវបានលេងហើយតើតោង hero ក៏ដែរដែរ hero បើសិនជាអ្នកទាំងអស់គ្នាលេងកូតថ្មីដបងបើសិនអ្នកទាំងអស់គ្នាអត់ចង់ខាតអ្នកទាំងអស់គ្នាអាចរក item ទុកលក់សិនទៅប៉ុន្តែបើសិនជាអ្នកបុកដបងក៏អាចធៀបរៀងថោកដែរប៉ុន្តែ goal វារៀងពិបាករੋតិចអញ្ចឹងបើសិនជាករណីយើងចង់រੋលុយយើងរੋពេលនឹងកោដបងអញ្ចឹងគឺយើងរੋចំណេញបានច្រើនហើយបន្តមកទៀតនៅពេលដែលរੋគាត់ចាប់បានវា strong របស់គ្នាយើងក៏ពិបាកលក់ដែរយើងមិនមែនថារੋបានទេយើងនៅតែរੋបានដែរប៉ុន្តែគ្រាន់ថាពិបាកនៅក្នុងការរੋលក់អញ្ចឹងណាដូចថា hero វា strong គេអាចចូលໄວបានអញ្ចឹងហើយខ្វែងមួយចំនួនដែលយើងដឹងគេក៏ដឹងដែរប៉ុន្តែដូចខ្ញុំប្រាប់អញ្ចឹងយើងចំណាយពេលលេងច្រើនតិចយើងលោបានលុយច្រើនជាមួយ game CX នេះហើយសម្រាប់ខ្ញុំក៏ដែរ hero ឥឡូវនៅកោនេះឥឡូវខ្ញុំចាប់ដើមទុកចោលហើយខ្ញុំនឹងចាប់ដើមចាំឲ្យយើងទៅ start កោថ្មីទាំងអស់គ្នាហើយចំពោះការ start កោថ្មី
ខ្ញុំរកឈ្មោះ Hero ដាក់អត់ឃើញប៉ុន្តែដូចខ្ញុំប្រាប់ចឹងដំបូងដំបូងប្រហែលជាករណីនេះខ្ញុំអត់ទាន់លេង Hero បុក Hero ទេគឺខ្ញុំព្យាយាមរក item ឬក៏រក goal រកអីទុកលក់ឲ្យគេសិនណាដើម្បីយើងសំលុយកាក់ខ្លះដើម្បីទុកទិញ Hero លេងតែម្ដងវាស្រួលជាងហើយខ្ញុំបានបង្កើតក្រុមមួយដែរឥឡូវសមាជិកចូលលេងច្រើនដែរហើយបើអ្នកនរគ្នាចង់ចូលនោះអាចខមមិននៅក្រោមវីដេអូបានហើយនឹង add មក Facebook ខ្ញុំឈ្មោះថា Razer Gaming ហើយខ្ញុំនឹងធ្វើការ add ចូលទៅក្នុងក្រុមហើយសូមបញ្ជាក់តិចណា page អ្នកនរគ្នាអាច chat មក page ក៏បាន chat មក Facebook ខ្ញុំផ្ទាល់ក៏បានដែរអត់បញ្ហាទេពីរនឹងមួយណាក៏បានដែរណានឹងអរគុណសម្រាប់ការតាមដានទស្សនាដល់វីដេអូនេះបាយបាយ